ឥឡូវខ្ញុំមកចុចទៅលើ I go to YouTube ចុចមួយប៉មកវានឹងបើកនៅ YouTube ឲ្យយើងហើយឃើញអត់វានឹងបើកនៅ YouTube ឲ្យយើងមើលហើយអូខេ សួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ ICT Learning កាលពីវីដេអូមុនយើងបានសិក្សាអំពីរបៀប install Visual Studio Code ដែលជា text editor ហើយនឹងការណែនាំអំពី structure របស់ HTML រួចមកហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានមើលវីដេអូភាគទី1ទេអ្នកទាំងអស់គ្នាអាចចូលទៅមើលវីដេអូភាគទី1បានខ្ញុំនឹងដាក់ link នៅខាងក្រោម comment អញ្ចឹងថ្ងៃនេះយើងនឹងមកសិក្សាអំពី hyperlink នៅក្នុង HTML បើចង់ដឹងថា hyperlink នៅក្នុង HTML គឺជាអីគេហើយគេប្រើប្រាស់វារបៀបម៉េចតោះទៅមើលវីដេអូនឹងទាំងអស់គ្នាបាទអញ្ចឹងយើងមកសិក្សាទៅលើ hyperlink របស់យើងជាដំបូងខ្ញុំមាន file មួយឈ្មោះថា index.html អញ្ចឹងថ្ងៃមុនយើងបានសិក្សាទៅលើ structure របស់ HTML ហើយវាមាន HTML tag វាមាន head វាមាន body អញ្ចឹងទៅអញ្ចឹងនេះគឺជា structure របស់ HTML យើងបានសិក្សារួចហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានសិក្សាទៅមើលនៅវីដេអូភាគ1ឡើងវិញអញ្ចឹងនៅត្រង់កន្លែងនេះខ្ញុំចង់ទៅសេI go sorry I go to Google អញ្ចឹងទៅខ្ញុំចង់ទៅសេ I go to Google អញ្ចឹងយើងរានមកបាន I go to Google អញ្ចឹងខ្ញុំចង់ឲ្យចុច I go to Google ហ្នឹងវាបើក page Google របស់យើងមកអញ្ចឹងតើយើងត្រូវធ្វើដូចម្ដេចមកទី1យើងត្រូវការដឹងអំពី hyperlink អញ្ចឹង hyperlink ឬមួយក៏ a tag យើងទៅសេ a មួយហើយ tab មកអញ្ចឹង a tag វានឹង load ឲ្យ a tag មកអញ្ចឹង a tag វាមានទម្រង់បែបនេះវាមានបើក tag a ហើយនឹងបិទ tag អាហ្នឹងហៅថា hyperlink អញ្ចឹងខ្ញុំសរសេរឲ្យអ្នកទាំងអស់គ្នាងាយយល់អញ្ចឹងនៅត្រង់ប្លោះកណ្ដាលហ្នឹងយើងសរសេរអីវាចេញនឹងដូចគ្នាខ្ញុំសរសេរថា I go to Google ច្បាស់អញ្ចឹងខ្ញុំ control S យើងឃើញថាកន្លែងនេះគឺវា load ទៅជាពណ៌ខៀវហើយប៉ុន្តែយើងចុចអីទៅវាអត់ដើរទេអញ្ចឹងដើម្បីវាចុចដើរនេះគឺនៅត្រង់ wrap បានន័យថាយើងចង់ឲ្យវាដំណើរការទៅណាកន្លែង wrap ហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យវាបើក page Google អញ្ចឹងចង់ឲ្យវាបើក page Google បានយើងសរសេរថា http www.google អូខេ google.com អូខេអញ្ចឹងយើងធ្វើការ save យើងឃើញថាអានេះវាជា hyperlink មួយអញ្ចឹងបើសិនជាយើង click ទៅលើនេះ click ទៅលើ I go អូខេ sorry click ទៅលើ I go to Google នេះវានឹងបង្បើកនៅ page Google តោះ click មួយអូខេវានឹងបើកនៅ page Google ដែល Google នេះយើងអាច search អីក៏បានដែរស្អីតែចិត្តយើងទេអញ្ចឹងខ្ញុំត្រឡប់ទៅវិញបើសិនជាគ្នាយើងចង់បង្កើតនៅ hyperlink មួយទៀត